សូមជូនរឿងភពផែនដែនស្នេហ៍ភាគទី9ឆោមល្អបំរុងដើរចេញទៅស្រាប់តែតាក់ជើងនឹងឈើដែលគងគ្នាធ្វើខ្ទមធ្វើឲ្យឈើទៅនោះរលំពិភពស្ទុះទៅទាញកាយស្រីផ្ដួលទៅម្ខាងកំឲ្យឈើធ្លាក់ត្រូវតែឈើបើជាត្រូវក្បាលពិភពទៅវិញពិភពអបអរមៃជាប់ក្នុងរវងទ្រង់ដោយក្តីបារម្ភនាងយ៉ាងម៉េចហើយបរមៃតបតែតិចស្ទើរតែមិនឮដោយសារតែពេលនេះពិភពកំពុងអបនាងជាប់ខ្ញុំមិនអីទេអរគុណលោកណាស់ស្រាប់តែនាងក្រឡេកឃើញក្បាលពិភពមានឈាមហូរមកកាត់ថ្ងាសស្រស់ស្រីស្រែកភ្លាន់មាត់លោកបែកក្បាលហើយកម្មករទាំងអស់រត់មកជួយមើលពិភពបរមៃប្រញាប់ទប់ខ្លួនពិភពឲ្យក្រោកចេញពីនាងហើយជួយមើលស្នាមរបួសរបស់គេសំណាងហើយដែលបែកបន្ធំបើមិនអញ្ចឹងច្បាស់ជាត្រូវដេមិនខានបរមីជួយគ្រាបពិភពត្រឡប់ទៅផ្ទះវិញទុកឲ្យកម្មករនៅធ្វើការបន្តស្រស់ស្រីបាត់បង់របួសឲ្យនរៈសង្ហារួចក៏យកថ្នាំបំបាត់ការឈឺចាប់ឲ្យគេលេបប្រមាណថ្ងៃពិភពត្រូវរបួសជាប់ជាប់គ្នាហើយត្រូវធ្វើការហត់នឿយទៀតទើបគេអស់កម្លាំងសម្រាកទាំងថ្ងៃបរមីចោះទៅដាំបបោឲ្យអ្នកកំឡោះរួចក៏ឡើងមកមើលអ្នកកំឡោះបន្តទៀតឃើញគេដេកទាំងសិលបំពាក់ប្រឡាក់ឆមល្អក៏វិក្បាលហូសចិត្តរូតិចតិចអស់កម្លាំងរហូតខ្ជិលងូតទឹកតែម្ដងឆមល្អក៏ចុះទៅរៀបចំទឹកសម្រាប់ជូតខ្លួនឲ្យពិភពទោះយ៉ាងណាក៏នាងត្រូវមើលថែគេព្រោះគេរបួសដោយសារតែនាងមេឃដែលស្រឡះចាប់ផ្ដើមបាត់បង់ដោយពពកខ្មៅខ្យល់បក់បោកខ្លាំងមួយសន្ទុះក៏មានភ្លៀងធ្លាក់ខ្ជូខ្ជូរដូវវស្សាគឺបែបនេះមេឃស្រឡះមិនបានយូរទេស្រស់ស្រីលើកចានទឹកមកដាក់លើតុក្បាលដំណេកឬក៏ទាញមកអុយបិទឲ្យពិភពខ្លាចភ្លៀងសាយចូលស្រស់ស្រីរិញទ្វារខ្ទប់ផ្ទះនេះធម្មតាមាននៃជុំនៅជាមួយពិភពចំណែកបរមីនៅបន្ទប់ជាប់បន្ទប់ពិភពដែរតែថ្ងៃនេះនៃជុំត្រូវយកអីវ៉ាន់ទៅឲ្យមួយជំនួសពិភពទៅផ្ទះកាន់តែស្ងាត់មានរវីដោះអាវឲ្យពិភពរួចក៏ជូតខ្លួនដោយគេដោយយកចិត្តទុកដាក់ស្រាប់តែនរៈសង្ហាបើភ្នែកចាប់ដៃនាងក្រមុំជាប់សម្លឹងនាងក្រមុំផ្លឹកនាងធ្វើអីណាមានរវិអេះអញតាមទាំងខ្មាស់អៀនព្រោះនាងជាស្រីមិនត្រូវបបះពាល់ខ្លួនបរោះបែបនេះទេម្យ៉ាងទៀតពេលនេះនាងនៅតែពីរនាក់ថែមទៀតខ្ញុំឃើញលោកមិនទៅងួតទឹកទៅជូតខ្លួនឲ្យលោកខ្លាចលោកងួតទឹកត្រូវចាំមុខរបួសបើលោកមិនចង់ជូតខ្លួនខ្ញុំយកទឹកទៅទុកវិញពិភពសាច់ញឹមញឹមសម្លឹងស្រីល្អឥតប្រេចខ្ញុំអរគុណនាងជួយបន្តទៀតចុះព្រោះខ្ញុំមិនចង់ឲ្យរបួសស្មាត្រូវទឹកទេខ្លាចវាខ្លាយមានវាងក់ក្បាលតិចតិចតែថ្ពាល់នាងនៅតែក្រហមរលោងដោយម្ទេសទុំធ្វើឲ្យបេះដូងពិភពលុតស្ទើរធ្លាយទ្រង់ទៅហើយខណៈនោះរន្ទះបាញ់លាន់ក៏ក្រើកមេឃបរមីភញាក់ភ័យអោពិភពញ័រតែត្រឹងព្រោះបរមីខ្លាចសម្លេងផ្គរនៅរន្ទះតាំងពីតូចម្ល៉េះពេលនេះមុខរបស់ពិភពក្តៅភីភីដោយសារប្រាណស្រីល្អនៅក្នុងរវងដៃអ្នកយ៉ាងណែនបរមីទើបដឹងខ្លួនថានាងកំពុងអបពិភពនាងងើបសម្លឹងមុខរបស់ពិភពដែលមើលមកនាងយ៉ាងស្រទន់នាងក្រមុំបំរុងងើបចេញតែពិភពអបជាប់មិនព្រមលែងស្រស់ស្រីទៀតតែងខ្ញុំពិភពពលកាត់ខ្ញុំស្រឡាញ់នាងតែខ្ញុំមិនដឹងថាវាកាត់ឡើងពីពេលណាទេនិយាយចប់ពិភពទាំងកាយស្រីផ្ដួលមកលើពូរួយគេក៏ក្រឡាស់ខ្លួនសង្កត់លើឈោមល្អជាប់មានដឹកសង្ហាចាប់ផ្ដើមបន្ទាបនាសាថាបសពសាច់ស្រី
បរមីហៈចាញ់មុនស្នេហ៍នៃច្រមុះដ៏ប៉ិនប្រសប់របស់ពិភពនាងគ្មានកម្លាំងសម្បីតែរុញគេចាញ់នោះល្អងបានត្រឹមបម្រាស់តិចតិចដោយភាពយិនអន់ប៉ុន្តែមិនអាចធ្វើឲ្យពិភពលែងកាយបបោនេះឡើយភ្លៀងធ្លាក់កាន់តែខ្លាំងបរិយាកាសបែបនេះបានធ្វើឲ្យពិភពនិងបរមីឆ្លងត្រៃសុកសានដោយត្រជាក់ស្រាប់បន្ទាប់ពីឆ្លងផុតសមុទ្រតណ្ហាពិភពអបបរមីជាប់ថាបថ្ងាសស្រីថ្នមថ្នមនាងក្រមុំឈ្មោលក្នុងទ្រុងអ្នកកំឡោះទាំងអៀនអន់ព្រោះខ្មាស់មាណពស្រស់ស្រីយល់ថានាងប្រៀបដូចជាស្រីចិត្តងាយដែលព្រមប្រគល់ប្រាណឲ្យពិភពលឿនបែបនេះតែស្នេហាមិនមែនសំខាន់លើពេលវេលាទេតែសំខាន់លើបេះដូងថាតើព្រមទទួលយកវាឬអត់ការដែលនាងព្រមធ្វើគ្រប់យ៉ាងក៏ដើម្បីពាក្យស្នងចំពោះពិភពហើយក៏ប្រទះក្តីស្រឡាញ់ដែលមានលើគេទាំងមិនដឹងខ្លួនចំណែកពិភពគេរំភើបចិត្តបំផុតតែដឹងថាគេជាប្រុសដំបូងសម្រាប់បរមីនិរសង្ហាឲ្យទៀងតែតែបងសំទោសដែលបងមិនអាចទប់ចិត្តខ្លួនឯងបានបងនឹងទទួលខុសត្រូវលើអូនគ្រប់យ៉ាងឈមល្អសម្លឹងមើលមុខពិភពទាំងរំភើបចុះបងមិនប្រកាន់រឿងដែលខ្ញុំជាកូនរបស់ពិភពយកដៃបិទមាត់នាងក្រមុំថ្នមថ្នមកុំនិយាយរឿងនេះអីបងមិនចង់ឲ្យរឿងទាំងនោះមកបំផ្លាញក្តីស្នេហ៍របស់យើងទេបងគ្រាន់តែចង់ប្រាប់អូនថាបងស្រឡាញ់អូននាងក្រមុំញញឹមស្រពោនងក់ក្បាលរួចក៏អប់គេជាប់ដូចក្តីស្រឡាញ់តែនាងខ្លាចណាស់ខ្លាចតែគេបោះបង់នាងព្រោះតែនាងជាកូនរបស់សត្រូវតែនាងមិនអាចកុហកខ្លួនឯងថានាងមិនស្រឡាញ់គេទេរូបនាងផ្ទាល់ក៏មិនយល់ថាហេតុអ្វីក៏ស្រឡាញ់គេតើស្នេហារបស់នាងអាចដល់ត្រៃសុភមង្គលឬអត់បើលើផ្លូវដើររវាងនាងនិងគេមានសត្វតែចម្រុងមុតស្រួចប្រសិនជាធ្លាក់ប្រកបជាមុតសោះស្លាប់ដោយសារឈឺចាប់បំផុតស្រស្រីបាត់ផ្នែកដេកទាំងខ្វល់ខ្វាយពិភពវិញគេយកដៃកូនថ្ងាសសម្លឹងទៅឆ្ងាយកែវផ្នែកគេហាក់ដូចជាកំពុងរិះគិតរឿងអ្វីកែវផ្នែកដែលស្រទន់មុននេះប្រែក្លាយមកជាសោកក្រោះដូចគ្នាមុនទឹកមុខក៏រៀបស្មើតើពិភពគេកំពុងតែធ្វើអ្វីឬមួយក៏ស្នេហាដែលគេមានចំពោះបរមីពេលនេះជារឿងតែត្រូវរៀបចំឡើងពិភពអាចស្រឡាញ់កូនស្រីស្ត្រីបានដែរឬទេចុះបើសិនជាគេចាត់ទុកបរមីត្រឹមជាឆ្លើយស្នេហ៍ម្នាក់នាងនឹងឈឺចាប់យ៉ាងណាបើនាងគិតថាគេជាបរោះដំបងដែលនាងលះបង់ទាំងកាយទាំងចិត្តព្រមធ្វើខុសចំពោះសត្យចារហូតភ្លេចកតញ្ញូជាស្រីពិភពគេមិនទាន់ស្គាល់ចិត្តខ្លួនឯងនៅឡើយទេថាគេសងសឹកឬក៏ស្រឡាញ់បរមីដោយពិតប្រាកដហេតុអ្វីនៅតាមផ្លូវជាតិឆ្ពោះទៅកាន់ខេត្តកំពង់ចាមឡានរបស់រញ្ញាកំពុងតែបោះលឿនស្លេវការដែលស្រស់ស្រីប្រញាប់បែបនេះព្រោះតែមានភ្ញៀវណាត់ជួបនាងរឿងការសាងសង់ការដែលនាងមកខ្លួនឯងដោយសារតែនាងចង់មកលេងជាមួយពិភពតាំងពីថ្ងៃជប់លៀងមកនាងមិនដែលបានជួបគេទៀតទេបរញ្ញាទៅដល់ដឹងថាបរមីនៅជាមួយពិភពនាងប្រកាសជាភ្ញាក់ផ្អើលជាមិនខានស្រស់ស្រីបានទូរស័ព្ទទៅប្រាប់ពិភពរួចហើយអ្នកកំឡោះរីករាយណាស់ដែលរញ្ញាមកលេងពិភពស្និទ្ធស្នាលជាមួយរញ្ញាណាស់ព្រោះរញ្ញាជាអ្នកជួយជីវិតស្រស់ស្រីមើលទៅតាមកញ្ចក់ក្រោយឃើញឡានរបស់សត្យាតាមមកប្រកាសឈមល្អប្រែមុខងឿងឆ្ងល់រួចក៏បន្ថយលើបឿនអែបចិញ្ចាំផ្លូវសត្យាក៏ឈប់ឡានក្បែររញ្ញាដែលគេមិនមែនមកតែម្នាក់ឯងទេមានបារះម្នាក់បើកឡានឲ្យគេប្រហែលជាបុគ្គលិករបស់គេហើយមើលទៅរញ្ញាចុះពីលើឡានដើរមករកអ្នកកំឡោះសួរទាំងមិនអស់ចិត្ត
ម៉េចក៏លោកបើឡានតាមខ្ញុំ?សត្យាតបទាំងញញឹមស្ងួតការពិតខ្ញុំគ្មានអំណងតាមនាងទេតែចៃដន្យឃើញនាងទើបឲ្យគេបើឡានតាមខ្ញុំចង់មានគ្នាដើរលេងម្យ៉ាងមួយរយៈនេះខ្ញុំស្មុគស្មាញណាស់បូរមីបាត់ឆឹងលពូបូពាមិននឹងជាកិច្ចទៅដល់ណាទើបខ្ញុំឲ្យគេបើឡានជូនដើរយកខ្យល់អាកាសចុះនាងទៅណាឆោមល្អឃើញមុខគេស្ងួតនាងក៏នឹកគេដែរធម្មតាទេមានរឿងកើតឡើងផ្ទុំផ្ទុនបែបនេះត្រូវតែស្មុគស្មាញចង់មានមិត្តសម្រាប់រំសាយក្តីទុកអញ្ចឹងហើយរញ្ញាយល់ថាបើឲ្យសត្យាទៅកំសាន្តអារម្មណ៍នៅចំការរបស់ពិភពប្រហែលជាគេបានធូរស្រាលខ្លះព្រោះបើតាមដឹងគឺចំការរបស់ពិភពមានខ្យល់អាកាសបរិសុទ្ធនិងទេសភាពល្អត្រកាលទៀតផងរយៈពេលកន្លងមកនេះចំនួនរវាងនាងនិងសត្យាក៏មិនសូវជាមានញឹកញាប់ដែរបើសត្យាមិនរករឿងនាងឆោមល្អក៏មិនចង់ប្រកាយពាក្យសម្ដីជាមួយគេដែរទោះយ៉ាងណានាងគោរពស្រឡាញ់ឪពុកម្ដាយរបស់សត្យាជាចាស់ទុំរបស់នាងរញ្ញាវិចារតបខ្ញុំទៅធ្វើការរួចក៏ឈៀងទៅលេងចំការមិត្តលោកទៅដែរទេប្រហែលជាបានសម្រាប់ឲ្យធូរស្រាលចិត្តខ្លះសត្យាញញឹមងក់ក្បាលភ្លាមព្រោះគេកំពុងតែចង់ទៅជាមួយរញ្ញាស្រាប់ផងពេលនៅក្បែររញ្ញាអ្នកមានភាពរីករាយហើយក៏អាចបើកចំហខ្លួនឯងយ៉ាងពិតប្រាកដមិនបាច់លាក់លៀមពេលដែលមិនសប្បាយចិត្តឬក៏ខឹងគេអាចបញ្ចេញមកហើយរញ្ញាក៏ទទួលដឹងថែមទាំងមិនចោះញោមជាមួយអ្នកទៀតពេលដែលឃើញទង្វើត្រង់ណាមិនល្អនាងក៏ស្ដីថាឲ្យអ្នកភ្លាមៗដោយមិនបិទបាំងខ្លោបខ្លាចដូចជាអ្នកផ្សេងឡើយជាពិសេសរញ្ញាបង្រៀនឲ្យអ្នកស្គាល់អ្វីជាការរាប់អានពិតប្រាកដមិនប្រកាន់លើពណ៌សម្បុរឋានៈមាសប្រាក់មនុស្សមិនអាចមើលតាមសម្បកក្រៅទេជួនកាលពេលយើងវិតម្លៃមនុស្សតាមសម្បកក្រៅអាចខុសដូចជាអ្នកពីមុនដែលមើលងាយរញ្ញាថាជាក្មេងប្រិយភ្នំមិនចេះអ្វីសោះតែការពិតស្រស់ស្រីពូកែជាងក្មេងដែលរស់នៅទីក្រុងទៀតផងជាពិសេសទឹកចិត្តដែលទូលំទូលាយរបស់នាងនាងក្រមុំញញឹមរួចឡើងឡានជាមួយសត្យាបើចេញទៅមកដល់ត្រង់កន្លែងណាត់ជួបឈោមល្អចុះពីលើឡានទឹកមុខងឿងឆ្ងល់ហេតុអ្វីក៏ទីនេះស្ងាត់ម្ល៉េះមានតែដើមឈើនិងដីវាលល្ហល្ហេវជាពិសេសស្ងាត់ជ្រងំគ្មានមនុស្សម្នារស់នៅទៀតផងសត្យាចុះមកជាមួយរញ្ញាសួរទាំងមនោចិត្តការងាររបស់នាងពិតជាចម្លែកមែនហេតុអ្វីលើកមុនទៅមើលការដ្ឋានដែលទទេស្អាតហើយលើកនេះមកមើលដីទៀតហើយឬស្រស់ស្រីខំមាត់សម្លក់សត្យាថ្មែតើបរោះម្នាក់នេះគួរឲ្យអាណិតមិនបានយូរទេឯងខំតែអាណិតគេមិនទាន់បានប្រមាណនាទីផងក៏បញ្ចេញចង្កូមទៀតហើយខ្ញុំគិតខុសមែនដែលបបួលលោកមកជាមួយខ្ញុំមិនមែនមកមើលដីស្អីទេគឺមានភ្ញៀវទូរស័ព្ទមកប្រាប់ថាចង់ជួបពិភាក្សាការសាងសង់ផ្ទះល្វែងប្រហែលជាដីកន្លែងនេះហើយដែលត្រូវសាងសង់ផ្ទះចុះមិនក៏ថ្មណែទៅហើយមិនទាន់មានមនុស្សមកទៀតកំពុងតែឆ្ងល់ស្រាប់តែក្របកំភ្លើងសម្ងាត់ហៅមកប្រឆាត់ជើងស្រស់ស្រីសត្យាភ្ញាក់ទាញរញ្ញាកិច្ចយ៉ាងរហ័សមិនទាន់បានតាំងចំហស្រួលបួលផងក្របកំភ្លើងចាប់ផ្ដើមរះជាច្រើនក្របបន្ថែមទៀតម្ដងនេះមិនមែនសត្យាអូរញ្ញារត់ទេតែរញ្ញាជាអ្នកចាប់ដៃមាណពសង្ហាកិច្ចក្របកំភ្លើងទៅវិញព្រោះសត្យារវល់តែភាំងនឹងហេតុការណ៍ដែលស្មានមិនដល់រញ្ញានិងសត្យាពូនក្បែរឡានស្រស់ស្រីហត់ដង្ហក់បែកញើសចូលថ្ពាល់ព្រោះទម្រាំរត់ដល់ឡានឆ្ងាយគួរសមចំណែកសត្យាវិញក៏ដូចជារញ្ញាដែរគេមើលមុខនាងក្រមុំ
ពួកវាជាណាចុះយើងគិតយ៉ាងម៉េចទៀតឈមល្អអត់មើលទៅបរោះស្លៀកពាក់ខ្មៅពីរបីនាក់ដែលដើរចេញពីក្រោយដើមឈើកំពុងតម្រង់មករកឡានរបស់នាងខ្ញុំក៏មិនដឹងដែរលោកកំទន់ស៊ូណាប់បានទេឆាប់បើកទ្វារឡានចូលភ្លាមតើសត្វឆៀងងក់ក្បាលរួចក៏បើកទ្វារឡានលូនចូលទៅអង្គុយនៅម្ខាងចំណែករ៉ាន់យ៉ាក៏ចូលទៅតាមក្រោយបញ្ឆេះឡានបើកចេញលឿនវិញពួកវាឃាតករដឹងថារ៉ាន់យ៉ាបំរុងកិច្ចពួនវារត់ទៅរកម៉ូតូដែលចតលាក់ទុកបើកដេញតាមឡានរបស់នាងក្រមុំបកាត់រួចក៏បាញ់រះមិនបណៃដៃដីអាងថាម្ដុំនេះស្ងាត់សត្វឆាប្រឹងនឹងរឹងខ្លួនដោយសារតែរ៉ាន់យ៉ាបើកឡានលឿនពេកអ្នកកំឡោះមើលកញ្ចក់បណ្ដានិយាយបណ្ដាណែនាងខ្ញុំមិនទាន់ចង់ស្លាប់ទេខ្ញុំយល់ថាទោះបីវាបាញ់យើងមិនត្រូវតែពួកយើងប្រកាសជាស្លាប់ដោយសារក្រឡាប់ឡានមិនខានស្រះចរណៃតបទាំងផ្នែកសម្លឹងទៅផ្លូវហើយក៏មិនបានបន្ថយល្បឿនទេរត់ទៅជន់គាលឿនជាងមុនលើកនៅស្ងៀមបន្តិចបានទេបើសិនជាក្រឡាប់ឡានគឺដោយសារតែសម្ដីរបស់លោកនឹងហើយបើខ្ញុំមកតែម្នាក់ឯងប្រហែលជាស្រួលជាងនេះសត្យាពីមុនសម្ដីក្រាន់ណាស់បើនាងមកម្នាក់ឯងខ្ញុំយល់ថានាងប្រហែលជាស្លាប់ខ្លាចជាខ្មោចយាមដីត្រង់នោះណែលោកសម្លេងគ្របកំភ្លើងបាញ់ចំឡានខាងក្រោយធ្វើឲ្យសត្យានិងរញ្ញាស្ងាត់រៀងខ្លួនគិតទៅពួកគេពិតជាសត្រូវនឹងគ្នាពិតប្រាកដណាស់សេចក្តីស្លាប់នៅចំពោះមុខហើយបែរជាប្រកែកគ្នាមិនឈប់ទៀតរញ្ញាមិនដឹងថាពេលនេះញ៉ាំបើឡានដល់ណាហើយទេតែមើលទៅកំពុងតែបើចូលមកដល់ម្ដុំចង្ការដែលមានដើមឈើធំៗដុះបិជ្រិតគ្នាផ្លូវក៏កាន់តែតូចមិនអាចបើឡានទៅមុខបានទៀតស្រស់ស្រីមើលតាមកញ្ចក់ក្រោយឃើញថាពួកខេតកោនៅឆ្ងាយពីពួកនាងណាស់មានអវីឈប់ឡានសត្យាបើផ្នែកធំៗទៅផ្ទះប្រាឈប់ឡានធ្វើអីប្រយ័ត្នពួកវាតាមមកទាន់បាញ់ស្លាប់តែស្រស់ស្រីសម្លក់មាននប់ទាំងខ្នាញ់បើលោកចង់ស្លាប់នៅក្នុងឡាននេះបើចេញទៅម្នាក់ឯងចុះព្រោះខ្ញុំមិនមានសមត្ថភាពបើឡានផ្លូវតូចរកតែកន្លែងដើរគ្មានបែបនោះទេនេះលោកមានភ្នែកមើលឬក៏អត់ថាយើងមិនដល់ផ្លូវទាល់ហើយចាស្រស់ស្រីនិយាយទាំងខ្នាញ់រួចបើទ្វារចុះពីលើឡានចំណែកសត្យាក៏ចុះមកតាមស្រស់ស្រីពួកគេរត់តាមផ្លូវតូចនៅចូលទៅក្នុងចំការពួកខេតកោមកដល់ល្មមឬក៏បញ្ចប់ម៉ូតូពួកវាមើលមុខគ្នាពួកយើងមកបែកផ្លូវគ្នាតើកុំឲ្យស្រីនោះរត់រួចឲ្យសោះនៃម៉ៅមើលមុខអាម្នាក់ដែលសក់វែងត្រង់ចិញ្ចាមមានសញ្ញាវែងមុខមាត់របស់វាគួរឲ្យខ្លាចចុះប្រុសម្នាក់នោះលោកផងក្រែងលោកម្ចាស់ប្រាប់ថាឲ្យសម្លាប់តែស្រីនោះមែនទេហើយនេះភ្លើមែនមកប្រមាណអ្នកសម្លាប់ប៉ុណ្ណឹងទៅកំសួរច្រើនពេលកិច្ចការបានសម្រេចចាំប្រាប់ទៅលោកម្ចាស់និយាយចប់ពួកវាចាយផ្លូវគ្នារត់ដេញតាមរញ្ញានិងសត្យាពួកវាជាកូនចៅរបស់លោកបូពាការពិតលោកបូពាចង់សងសឹកនឹងរញ្ញាដែលហ៊ានបំផ្លាញកិច្ចការរបស់គាត់ការដែលលោកបូពាត្រូវការប្រាក់ច្រើនយ៉ាងនេះក៏ព្រោះតែលោកជាមនុស្សញៀនល្បែងលុយកាក់ដែលមានទាំងអស់លោកយកទៅបំផ្លាញនៅកាស៊ីណូធំៗគ្មានសល់ដំបងគ្រាន់តែលេងឲ្យសប្បាយដល់យូរៗទៅក៏ខ្លាចជាលេងធំទៅធំទៅមកដល់ពេលនេះលោកបូពាស្ទើរតែអស់ពីខ្លួនទៅហើយបើមិនកេងប្រវាញ់ប្រាក់ពីក្រុមហ៊ុនលោកសូរិយាគឺលោកមិនអាចឈរជើងជាប់ក្នុងសង្គមទៀតទេលោកបានកាប់កេងស៊ីប្រាក់ក្រុមហ៊ុនយូរហើយតែគ្មានអ្នកណាដឹងឡើយព្រោះគ្មានអ្នកណាម្នាក់សង្ស័យថាលោកជាមនុស្សបែបនោះទេ
ដំបងគ្រាន់តែស៊ីក្បាលកាក់ល្មមល្មមទៅទៅលើនេះគាត់ត្រូវការលុយធំយកទៅបង្វិលក្នុងក្រុមហ៊ុនដែលលោកលួចបើកផ្ទាល់ខ្លួនគឺក្រុមហ៊ុនសាងសង់ដោយជាលោកសូរិយាដែរលោកពូពីមានកំណត់ក្បត់មកជាយូរហើយព្រោះតែគាត់ចង់ខ្លាចជាប្រធានខ្លួនឯងមិនចង់នៅក្រុមបង្កប់ដណាហើយក៏ជាមនុស្សលោភលន់ឃើញតែប្រយោជន៍មិនដឹងថាអ្វីល្អអ្វីអាក្រក់មិនដឹងផ្លូវដែលគាត់កំពុងដើរពេលនេះគឺជាផ្លូវឆ្ពោះទៅកាន់ជ្រោះដ៏ជ្រៅសត្យានិងរញ្ញារត់ទាល់តែហត់ទៅមុខលែងរួចពួកគេមើលមុខគ្នាទាំងនឹងហក់ពេលនេះពួកគេនៅក្នុងចំការធំមួយដែលមើលមិនឃើញទិសអ្វីទាំងអស់ទីនេះជាចំការកៅស៊ូតែមិនមែនរបស់ពិភពទេរញ្ញាអង្គុយចុះនិយាយទាំងហត់ខ្ញុំរត់លែងរួចហើយលោករត់ទៅមុនចុះខ្ញុំយល់ថាពួកវាចង់សម្លាប់ខ្ញុំមិនមែនសម្លាប់លោកទេសត្យាមើលមុខស្រីល្អអត់ព្រិចអ្នកទទួលស្គាល់ថារញ្ញាជាស្រីរឹងប៉ឹងខ្លាំងណាស់ទឹកមុខនាងគ្មានភាពតក់ស្លុតចំពោះសេចក្តីស្លាប់ឡើយអ្នកកំឡោះក្រវីក្បាលតែតែអត់ទេពួកយើងមកជាមួយគ្នាត្រូវទៅរត់ជាមួយគ្នាបើទោះជាស្លាប់ក៏ស្លាប់ជាមួយគ្នាដែរខ្ញុំជាកូនប្រុសម្នាក់ខ្ញុំមិនកំសារត់យករួចខ្លួនទេតោះតែមុខទៀតបើនាងកើតអ្វីលោកតាឪពុកម្ដាយនាងប្រកាន់ជាខូចចិត្តខ្លាំងណាស់ស្រស់ស្រីបើកភ្នែកភ្លឺភ្លែកសម្លឹងមុខអ្នកកំឡោះដោយរំភើបនេះជាលើកដំបូងដែលនាងយល់ថាសត្យាជាបរិសុទ្ធដែលមានភាពកក់ក្ដៅបំផុតមិនមែនថានាងមិនភ័យទេតែនាងមិនចង់ទន់ជ្រាយចំពោះមុខសត្យានាងស្មានថាសត្យាជាមនុស្សកំសាកម្យ៉ាងគេស្អប់នាងគេប្រហែលជាមិនមកបដូរស្លាប់រស់ជាមួយនាងទេប៉ុន្តែដែលនាងគិតខុសស្រឡះគេបែរជានិយាយថាស្លាប់ជាមួយនាងបែបនេះគេមិនដឹងទេថាមានតែអ្នកដែលស្រឡាញ់គ្នាប៉ុណ្ណោះដែលប្រឹងស្លាប់ជាមួយគ្នាហេតុអ្វីក៏គេធ្វើបេះដូងនាងចិត្តបុកច្របល់ហើយលុតញាប់ខុសផ្លៃបែបនេះឆំល្អងក់ក្បាលរួចហុចដៃឲ្យសត្យាស្រាប់តែនៃម៉ៅមកដល់ល្មមវាបាញ់តម្រង់សត្យានិងរញ្ញាភ្លាមអ្នកកំឡោះចាប់ដៃនាងក្របមជាប់រត់ចេញទៅសំឡេងកំភ្លើងរបស់នៃម៉ៅឮដល់គ្នាគ្នារបស់វារត់មកតាមភ្លាមសត្យានិងរញ្ញារត់មកច្រាំងទន្លេវាជាផ្លូវទាល់សម្រាប់ពួកនាងហើយរញ្ញាប្រែមុខស្រពោនមើលទៅសត្យាសំទោសខ្ញុំមិនគួរបបួលលោកមកជួបគ្រោះថ្នាក់បែបនេះសោះសត្យាញញឹមស្រស់ចាប់ដៃនាងក្រមុំណែនសំទោសស្អីទៅខ្ញុំយល់ថាព្រមលិខិតជាអ្នកកម្រិតឲ្យខ្ញុំមកជួបគ្រោះថ្នាក់ជាមួយនាងទៅវិញខ្ញុំគិតថាវាជារឿងល្អទៅវិញទេបើសិនជានាងស្លាប់ទៅខ្ញុំប្រកាសជាអបសុខព្រោះគ្មានអ្នកឆ្លោះអញ្ចឹងខ្ញុំមិនសុខចិត្តទេពួកយើងត្រូវតែតាមឆ្លោះគ្នារហូតទៅមិនថាទៅដល់ទីណាទេឆោមល្អអសម្ណៃទោះបីស្ថិតក្នុងគ្រោះថ្នាក់យ៉ាងណាក៏សត្យានៅតែផ្ដល់ស្នាមញញឹមដល់នាងរហូតពេលគេនៅក្បែរនាងស្រស់ស្រីតែងតែរីករាយទោះបីពេលខ្លះគេចូលចិត្តធ្វើឲ្យនាងខឹងក៏ដោយនៃម៉ៅនឹងគ្នាគ្នារត់មកដល់ល្មមពួកវាញញឹមចាំមកឲ្យអ្នកកំឡោះក្រមុំសាសាងអស់ចិត្តហើយឬនៅបើមិនទាន់អស់ចិត្តទៅបន្តនៅឋាននរកចុះរញ្ញាសំឡឹងពួកវាយ៉ាងមុតតបណ៎ណាប្រាប់ពួកឯងមកលោកបូពាមានទេសត្យាភ្ញាក់ព្រឹតពេលដែលរញ្ញាសួរបែបនេះឬមួយក៏ជាលោកបូពាពិតមែនព្រោះអ្នកដូចជាប្រហែលមុខអាសក់វែងដែលយាមផ្ទះឲ្យលោកបូពាពួកវាញញឹមចង់មាត់អាសក់វែងក្រហមដើមកញ៉ាំគ្មានសិទ្ធិមកសួរដេញដោលទេតែញ៉ាំស្លាប់គឺសមហើយដើម្បីកុំឲ្យចេះដឹងច្រើនពេកមានប្រាក់ច្រើនម្លឹងម្លឹងនៅរិះកើតទៀតអញ្ចឹងមិនចាំបាច់
នៅរស់ចាយលុយដោយសុខស្រួលទៀតទេ